បើនិយាយពីទូរស័ព្ទគេផ្សេងបាទគេសប្បាយចិត្តក្នុងការសាកថ្មជីវិតប៉ុន្តែ15 Pro Max មួយនេះវាធុញទ្រាន់នឹងការសាកថ្មជីវិតរបស់វាដោយសារអីដោយសារពេលណាយើងសាកថ្មបាច់ទៅវា load liquidity វា load ឧទានវាស្រ័យប្រាប់យើងថាអត់ទទួលទេបាទអញ្ចឹងបញ្ហាហ្នឹងគឺវាកើតឡើងដោយសារអីបងប្អូនបាទអាហ្នឹងវាកើតឡើងដោយសារមានសំណើមនៅលើជើងសាកហើយបន្ទាប់មកយើងធ្វើការសាកព្យាយាមសាកវាទៅធ្វើឲ្យបញ្ហានឹងកើតឡើងធ្វើឲ្យវាខូចសំណុំជើងសាកវាឆ្លងភ្លើងឲ្យផ្ទុះសេពេញហ្នឹងទៅបាទអញ្ចឹងយកមកខ្ញុំក៏ធ្វើការកោះបាទកោះកាយវាដើម្បីធ្វើការផ្លាស់ប្ដូរសំណុំជើងសាកហើយមុននឹងធ្វើការផ្លាស់ប្ដូរសំណុំជើងសាកហ្នឹងក៏យើងព្យាយាមសង្ងួតព្យាយាមសម្អាតអីហើយបាទប៉ុន្តែវានៅតែមិនបាត់អញ្ចឹងដំណោះស្រាយមានតែដូរមកសំណុំចោលទេបងប្អូនបាទអញ្ចឹងយើងធ្វើការកោះវាមកបាទធ្វើការកោះយកអេក្រង់នេះទុកមួយឡែកទៅបាទហើយក្រង់របស់វានិយាយពីថាមើលទៅស្រឡាញ់តែម្ដងបាទអញ្ចឹងយើងធ្វើការមូលខ្ចៅបាទធ្វើការមូលខ្ចៅដោះនៅផ្នែកខាងក្រោមហើយបើផ្នែកខាងក្រោមនេះដែរគឺនិយាយពីថាសាំតប៉ែហ្មងបាទតប៉ែ alert មែនតើគឺសិតតែខ្ចៅតែម្ដងបាទខ្ចៅចាប់ speaker ខ្ចៅចាប់ដុំញ័រចាប់ជាមួយនឹងអង្តែនសេវាបាទអញ្ចឹងវារៀងសាំញ៉ាំតិចដែរបើសិនជាការចងចាំរបស់យើងខ្សោយគឺអំបិលបុកម្ទេសតែម្ដងបាទច្រឡំខ្ចៅពេញនឹងវែងពាន់រត់ស្រាតក៏មានដែរបងប្អូនបាទអញ្ចឹងបងប្អូនជាងមើលមិនបងប្អូនធ្វើការលំហែកាយលំហែអារម្មណ៍គូក្បាលខ្លះទៅបាទប្រយ័ត្នតែប៉ះចំអា15 Pro Max នេះមួយគឺរត់ស្រាតខ្ញុំមិនដឹងទេណាបាទរត់ស្រាតដោយសារអីដោយសារតែខ្ចៅហ្នឹងគឺច្រឡំគ្នាហើយអានេះគឺខ្ញុំច្រឡំមួយសារបងប្អូនបាទអង្គុយខាវីដេអូមើលថាអីអាខ្ចៅមួយនេះនៅទាំងណាអញ្ចឹងបាទតោះច្បាស់អញ្ចឹងទៀតបាទមិនមែនចេះថាចាប់ទេចាប់មិនស្រួលខុសខ្ចៅបែកខ្នងក្រោយគេអំបិលបងទេសតែមកបាទអូខេអញ្ចឹងគាត់តែដូរជើងសាកមួយផ្អើលគេមកផ្ទះបាទមិនបានថាផ្អើលគេមកផ្ទះដោយសារអីដោយសាររុះរើចេញទាំងអស់លីងបាទរុះរើតាំងពី board តាំងពី speaker កាមេរ៉ាមុខអីនិយាយថារុះរើចេញអស់ហើយតាមពិតទៅអានឹងត្រូវរុះរើទាំងថ្មទេនោះប៉ុន្តែខ្ញុំមានតិចនិចបាទមានតិចនិចយើងមាន trick គេហៅថា simple trick ណាបាទយើងធ្វើការកុំកោះថ្មទៅឲ្យវានៅសល់សំណុំស៊ីនខ្លះអញ្ចឹងណាបាទអញ្ចឹងយើងធ្វើការកោះយក board មកបងប្អូនបាទប៉ុណ្ណេះគឺ board នេះនិយាយពីថាអូអង្គរាប់សិបបេបាទមិនអង្គលំទេបាទអញ្ចឹងយើងធ្វើការកោះយកសំណុំជើងសាកនេះដើម្បីកវែងចោលបាទកវែងចោលអញ្ចឹងមុននឹងកវែងយើងពិនិត្យមើលហិតមើលថាវាមានឈ្ងៀមទាំងណាអីអត់អញ្ចឹងណាបាទអញ្ចឹងនេះគឺជើងសាកស៊ីនរបស់យើងដោះពីម៉ាស៊ីនតែម្ដងបាទមិនមែនជើងសាកអេចាយយកពីរោងចក្រឯណាផលិតលក់មួយ2500ណាបាទមិនមែនទេអានេះគឺស៊ីនរបស់Team Cook តែម្ដងបាទអញ្ចឹងយើងធ្វើការចាប់ចូលវិញមកបងប្អូនបាទហើយការចាប់ចូលនេះដែរនិយាយពីថាអូអង្គុយរនឹកតើអាខ្ចៅនេះវានៅទាំងណាអានោះវានៅទាំងណាអញ្ចឹងណាបាទវាសាំតប៉ែអញ្ចឹងព្រោះខ្ចៅខុសគ្នាទាំងអស់បងប្អូនមិនលេងសើចទេណាបាទអញ្ចឹងអានេះសិតតែខ្ចៅមានប្រយោជន៍អាខ្ចៅផ្នែកខាងក្រោមគឺខ្ចៅអង្តែនបាទខ្ចៅអង្តែនសេវាខ្ចៅចាប់បកគោល speaker ដុំញ័រអីគឺនៅនឹងទាំងអស់បាទអញ្ចឹងយើងធ្វើការចាប់ចូលហើយអីបាទបន្ទាប់មកយើងធ្វើការដាក់ board បាទហើយ board នេះដែរគឺនិយាយពីថាជាតិតែម្ដងបាទកាន់មកគឺសមតែមកបាទអញ្ចឹងយើងធ្វើការកឹបស្នាប់កឹបអីបាទរៀបរយវាឲ្យត្រឹមត្រូវបាទមុននឹងដាក់គឺយើងពិនិត្យមើលឲ្យគ្រប់ជ្រុងជ្រោយបាទបើសិនជាប្រហែសគឺអំបិលបំទេសហើយបាទអារបស់ថ្លៃយើងធ្វើទៅឲ្យវារៀងអញ្ចឹងយើងធ្វើយកការធ្វើដោយការយកចិត្តទុកដាក់បាទយើងធ្វើការចាប់គ្រឿងបង្គំចូលវិញអស់មកបងប្អូនបាទហើយអញ្ចឹងប៉ុណ្ណឹងគឺស្អាតចាស់ហើយបាទធ្វើការ cleaning តិចទៅបាទ cleaning តិចទៅឲ្យកុំឲ្យថា free កៅដៃឲ្យភ្ញៀវបាទអញ្ចឹងហើយយើងធ្វើការឈូសបាទឈូសកាវជំរាបទឹកចាស់នឹងចេញតាមពិតទៅបាទអាកាវនឹងយើងមិនបាច់ឈូសក៏បានដែរគាត់ថាភ្ញៀវគាត់ចង់បានបិទជំរាបទឹកស្អាតឲ្យគាត់វិញអញ្ចឹងបាទអញ្ចឹងអាជំរាបទឹកនេះគឺជំរាបទឹកស៊ីនបងប្អូនបាទអាហ្នឹងគឺគុណភាពវាគឺវា90% ហើយដែលស្តៀងរបស់គេដើមបាទអញ្ចឹងយើងធ្វើការសម្អាតទាំងអេក្រង់សម្អាតទាំងតួនឹងឲ្យស្អាតមុននឹងចាប់ចូលបើសិនជាយើងបិទជំរាបទឹកហើយយើងអត់បានសម្អាតអេក្រង់មានន័យថាស្មើនឹងអំបិលបុកម្ទេសដដែលហ្នឹងបាទវាអត់ខាំចូលគ្នាទេដោយសារអេក្រង់វានៅប្រឡាក់កាវចាស់អញ្ចឹងយើងបិទចូលទៅគឺវាអត់ស្អាតល្អទេបាទ
ប៉ុណ្ណឹងដោតបាច់មកឃើញទេស៊ីលុយបាទឃើញទេវាលែងស្រែកលែងអលើទៀតហើយប៉ុណ្ណឹងគឺវាចេះណាស់បាទវាចេះណាស់ប្រភេទពួកអារបស់ទំនើបអញ្ចឹងណាបាទអញ្ចឹងប៉ុណ្ណឹងគឺស៊ីលុយបងប្អូនបាទស៊ីលុយឯងយើងធ្វើការបកស្កុតចេញមកបាទបកស្កុតរួចកាប់ព្រឹបមកបាទប៉ុណ្ណឹងគឺអែមស្រែមបាទទៅហើយបាទប៉ុណ្ណឹងគឺសាច់ខ្លាញ់ហើយបាទប៉ុណ្ណឹងសាច់ខ្លាញ់ហើយអញ្ចឹងយើងធ្វើការតេស្តបាទធ្វើការតេស្តឲ្យគ្រប់ជ្រុងជ្រោយរួចដោតសាកផ្សារទៀតមើលចូលអត់បាទនេះ 35% បាទទុកចោលទៅបាទអញ្ចឹងយើងនៅមានបាទជើងសាកនេះបោះចោលទៅបាទអញ្ចឹងយើងនៅមាននេះ14 Pro Max នេះមួយទៀតហើយបាទសាច់ខ្លាញ់បាទដូរតួដូរក្រង់នៅវីដេអូក្រោយបាទអរគុណ